So it must be empowering and it must be enlightening for you to be able to wake up and know that you're making a difference as a woman leader. Anything that you want to comment about that? Well, thank because you, you speak a lot about PIO. I wanted to understand from your side personally, how has that experience been for you? Because it looks like you might be going on for a much longer time. Right? Yeah. You're not going anywhere. So for you personally, how has it been an impact to you? Well, my life is very difficult. ไอ้ปีឪពុកម្ដាយគាត់ពីមុនឪពុកគឺក្រុមគ្រួសារយើងគេហៅថាមានដល់ខ្លះមិនអីមានគ្រប់គ្រាន់មានផ្ទះមានវិស្នីដល់ចូលឪពុកយើងអស់លែងច្រឡប់មកវិញក៏យើងប្រឹងហើយតបមកម៉ាក់ប៉ាបាយគ្នាហើយម្ដាយស្លាប់ចោលតាំងខ្ញុំអាយុអីអត់តាន់ 6 ថ្ងៃនេះធ្វើម្បានខ្ញុំធ្វើទោះតើលើកលែងថាអស់ផ្លូវហើយខ្ញុំលែងធ្វើអញ្ចឹងចង់អ៊ីនស្ប៉ាយទៅស្ត្រីក្មេងៗឬបងបងទាំងអស់គ្នាក៏ដែរថាបើយើងធ្វើអីយើងខំមិតគឺខ្ញុំជឿថានឹងបានជោគជ័យជីវិតយើងនឹងជោគជ័យប៊ីសិនសក៏ដែរតែបើយើងធ្វើគ្រាន់តែថាដូចថាដួលម្ដងយើងបរាជ័យហើយទៅរួចខ្ញុំជឿថាជីវិតមិនអាចជោគជ័យបានទេអញ្ចឹង ដួល 100 ដងក៏នៅតែងើបដែរអញ្ចឹងខ្ញុំអត់ដែរខ្លាចពីរឿងបរាជ័យឯងអញ្ចឹងខ្ញុំជឿជាក់ថាអ្វីដែលខ្ញុំប្រឹងខ្ញុំព្យាយាមក៏អភិអីអូក៏ខ្ញុំមិនគិតថាមិននឹកស្មានថាអីthe World Recognize ដែរមិននឹកស្មានថាខ្ញុំទទួលពានបានច្រើនប្រទេសអាមេរិកកាណាដាអីUK អង់គ្លេសស្វីដិនពានរង្វាន់ដ៏ធំៗដែរគេប្រគល់ឲ្យហ្នឹង គឺមិននឹកស្មានថាខ្ញុំគោមិនដែរគិតថាខ្ញុំធ្វើការជួយក្មេងដើម្បីយកតែមុខមាត់កិត្តិយសខ្លួនអត់ទេដើម្បីឃើញខ្ញុំដាក់បេះដូងដាក់ទឹកចិត្តអ្នកដែលទៅកន្លែងអង្គការខ្ញុំគាត់ឃើញក្មេងគួរឲ្យស្រឡាញ់ក៏គាត់សំបីថ្នាក់ដឹកនាំធំៗក៏គាត់កោតសរសើរថាតើអ្នកដឹកនាំហ្នឹងគាត់ប្រកែណាដែលអាចធ្វើឲ្យក្មេងហ្នឹងដូចថា ជាវ៉ាន់ហ្វាមីលីហ្មងឃើញស្រឡាញ់គ្នាចេះแชร์ចេះចែករំលែកខ្ញុំគួរឲ្យមោទនភាពមែនតើដែលខ្ញុំអាចធ្វើបានចំពោះក្មេងក្រីក្រមកពីបេកក្រោនផ្សេងៗគ្នាដែលមិនដឹងណាណីហើយឆ្លោះគ្នាបាយទៅជាក្មេងចេះស្រឡាញ់ចេះគោរពគ្នាចេះស្ពះគឺថាឲ្យលំទោនគឺខ្ញុំស្វាយចិត្តមែនតើគិតទៅថាអ្វីដែលខ្ញុំចង់ឲ្យជា គំរូទៅអ្នកក្រោយៗទៀតគាត់ថាអ្វីដែលគាត់ចង់ធ្វើសូមឲ្យបន្តកុំឲ្យថាបោះបង់នៅកណ្ដាលទីទោះជាមួយខែ២ខែមួយឆ្នាំ២ឆ្នាំតែសូមឲ្យបន្តទៅទៀតអញ្ចឹងគឺជីវិតគាត់នឹងបានជោគជ័យហើយគាត់នឹងជាគំរូល្អដល់អ្នកជំនាន់ក្រោយចា៎